មិនអាចរស់នៅតែឯងបើប្រទេសជាតិមានចលាចលគ្មានស្ថិរភាពគ្មានសន្តិភាពខ្ញុំក៏មិនដឹងយកលុយទាំងនេះទៅចាយឯណាដែរខ្ញុំកើតនៅកម្ពុជាស្លាប់នៅកម្ពុជាជួយប្រជាជនកម្ពុជាជាទូននីតិរបស់យើងទាំងអស់គ្នាសាមគ្គីភាពទើបមានភាពរឹងមាំពេលនេះមិនមែនជាពេលបន្ទោសអ្នកណាម្នាក់ទេតែជាពេលដែលយើងត្រូវសាមគ្គីគ្នានេះគឺជាពាក្យពេចន៍ប្រកបទៅដោយអត្ថន័យរបស់អ្នកអង្គការលេងនវត្រាភ្ជាប់ជាមួយនឹងទឹកប្រាក់ចំនួន3លានដុល្លារជូនសម្ដេចនាយកហ៊ុនសែនដើម្បីប្រើប្រាស់ក្នុងការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 ដែលកំពុងរាតត្បាតខ្លាំងនៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈភាសាចេញពីបេះដូងដែលនិយាយទៅកាន់ជនរួមជាតិដែលឆ្លងបញ្ចាំងពីឆន្ទៈដ៏មោះមុតមិនអាចកាត់ថ្លៃបានខ្លួនតូចថ្លើមធំពោពេញទៅដោយអត្ថន័យដ៏ជ្រាលជ្រៅក្នុងការសាមគ្គីរួមជាកម្លាំងប្រឆាំងនឹង COVID-19 ជាមួយរដ្ឋាភិបាលគ្រាដែលប្រទេសជាតិមានទុកទន្ទឹមគ្នានោះបានធ្វើឲ្យមហាជនកោតសរសើរទឹកចិត្តអ្នកអង្គការលេងនវត្រាជាខ្លាំងសូមបញ្ជាក់ផងដែរថាអ្នកអង្គការលេងនវត្រាអគ្គនាយកក្រុមហ៊ុនបរិយលេងនវត្រាក្រុមបានបរិច្ចាគទឹកប្រាក់ចំនួន1លានដុល្លារម្ដងរួចមកហើយដើម្បីចូលរួមទិញវ៉ាក់សាំងការពារ COVID-19 ចាក់ជូនប្រជាពលរដ្ឋគិតថ្លៃជាមួយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានាងខ្ញុំសុជាតាពីកម្មវិធី60